và bọc ôn về vậtទាំងអស់ទីគ្រប់នៅទីរាប់បានសូមស្វាគមន៍មកកាន់ Channel YouTube សំឋានរបស់ផ្ទះទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទលោកឋានក៏សូមនាំអារម្មណ៍បងប្អូនប្រិយមិត្តទាំងអស់មកទស្សនាខេត្តបាត់ដំបងសម្រាប់ឆ្នាំ2025នេះឃើញថារដ្ឋបាលខេត្តបាត់ដំបងបានរៀបចំត្រៀមនឹងរៀបចំធ្វើសង្ក្រាន្តនៅមុខសាលាខេត្តបាត់ដំបងតែម្ដងហើយឃើញថាមានការរៀបចំតបតែងនិគរអំពីដំណាំឈើហូបផ្លែដែលនៅបាត់ដំបងឃើញថាមានភាពល្បីល្បាញយ៉ាងខ្លាំងមែនទែនបាទហើយឃើញថានៅក្បែរអ្នកបាញ់ទឹកក៏មានការរៀបចំនិគរស្អាតបាទឃើញថាមានរៀបចំខ្លងទ្វារឥឡូវនេះបាទជាងកំពុងតែរៀបចំនិគរហើយឃើញថានៅផ្នែកខាងលើនោះដឹងថារៀបចំផ្សារយ៉ាងណាយ៉ាងណីទេបាទគេថាស្អាតមែនទេណាបងប្អូនយើងក៏ប្លែកភ្នែកមែនទេហើយគេថាមិនងាយមានទេព្រឹត្តិការណ៍នេះហើយសម្រាប់ពេលរាត្រីវិញបងប្អូនយើងបាទបងប្អូនជាពលរដ្ឋមិនតាន់ដល់ថ្ងៃចូលឆ្នាំខ្មែរថ្ងៃសង្ក្រាន្តផងបាទគេថាមានការមកលេងកម្សាន្តមានបងប្អូនយើងខ្លះក៏បានធ្វើការរំលេងកំសាន្តផងដែរសម្រាប់នាពេលរាត្រីគឺថាមានការរៀបចំតុបតែងនិគរភ្លើងយ៉ាងស្រស់ស្អាតឥតខ្ចោះតែម្ដងហើយដូច្នេះបងប្អូនប្រិយមិត្តដែលមានបំណងចង់មកលេងទឹកដីបាត់ដំបងចូលមកបាទគឺថារយៈពេលសេសសល់តែប្រហែលថ្ងៃទៀតទេនឹងដល់កម្មវិធីសង្ក្រាន្តហើយក៏ចូលដល់បុណ្យចូលឆ្នាំខ្មែរផងដែរបាទគឺថាប្រជាពលរដ្ឋយើងមានភាពសប្បាយរីករាយមែនទែនបាទហើយល្បែងនេះគឺថាលេងបណ្ដាប់កាត់ឈើគឺថាចូលរួមយ៉ាងច្រើនសម្រាប់បងប្អូនប្រជាពលរដ្ឋនៅជុំវិញខេត្តចិត្តអីបាទគឺថាមកចូលរួមលេងកម្សាន្តមុនថ្ងៃចូលឆ្នាំខ្មែរតែម្ដងហើយទម្រាំតែដល់ថ្ងៃចូលឆ្នាំខ្មែរមិនដឹងថាមនុស្សអ៊ូអកកយ៉ាងណាយ៉ាងណីទេបងប្អូនយើងបាទដូច្នេះមានគូសង្សារកូនចៅបងប្អូនអីបាទចង់មកលេងទឹកដីខេត្តបាត់ដំបងបាទអាចធ្វើការ order ទស្សនៈសន្តាគារឲ្យទៅទម្រាំដល់ថ្ងៃចូលឆ្នាំដឹងតែពេញណែនហើយបើសិនជាមិនមកទេអត់មានកន្លែងគេទេបងប្អូនយើងបាទស្រោតធ្វើការកក់ទុកឲ្យទៅបាទសម្រាប់ទស្សនៈសន្តាគារប្រយ័ត្នអត់មានកន្លែងគេបំណងល្អពីខ្ញុំបាទលោកឋានផងដែរបាទរូបភាពនេះគឺរូបសត្វពស់បាទគឺថាមានការតបតែងនិគរភ្លើងយ៉ាងស្រស់ស្អាតតែម្ដងគឺថាបងប្អូនជាពលរដ្ឋបាទបានផ្ដិតយករូបភាពអនុស្សាវរីយ៍ទុកសម្រាប់ឆ្នាំក្រោយទៀតបាទគឺថាព្រឹត្តិការណ៍នេះមិនងាយមានទេបងប្អូនយើងបាទការតបតែងភ្លើងយ៉ាងស្រស់ស្អាតឥតខ្ចោះតែម្ដងហើយសម្រាប់បាត់ដំបងហើយនេះបាទពីងត្រៀមរៀបចំថ្ងៃលេងទឹកតែម្ដងហើយគេថារៀបចំជាជួរដង្ហែមានរបៀបរៀបរយយ៉ាងស្អាតឥតខ្ចោះតែម្ដងបាទហើយរូបភាពនីមួយទៀតនោះបងប្អូនយើងបាទគេថាមានដាក់រូបស្អាតតែម្ដងហើយនៅលើរូបពីងឥឡូវមកមើលបងប្អូនយើងមានរូបអីខ្លះបាទអាយ៉ាបងប្អូនប្រជាពលរដ្ឋយើងខ្លះក៏សាកលូកទឹកលេងបណ្ដាហើយគឺថារូបភាពទាំងអស់នេះបាទគឺថារៀបចំដោយរដ្ឋបាលខេត្តបាត់ដំបងយកចិត្តទុកដាក់សម្រាប់អបអរសាទរថ្ងៃបុណ្យចូលឆ្នាំខ្មែរក៏ដូចជាពិធីសង្ក្រាន្តផងដែរគឺថារៀបចំយ៉ាងតុបតែងឥតខ្ចោះតែម្ដងហើយបងប្អូនយើងបាទត្រៀមថ្ងៃចូលឆ្នាំខ្មែរជិតមកដល់ហើយដូច្នេះបងប្អូនទាំងអស់បាទដែលបានចូលទស្សនាហើយកុំភ្លេចចូលរួម Subscribe Channel YouTube ម្នាក់មួយក៏ដូចជាចូលរួម Like Share ផងហើយគេថានឹងជួបគ្នាបន្តទៀតសម្រាប់វីដេអូថ្ងៃសង្ក្រាន្តថ្ងៃទី1ថ្ងៃទី2ថ្ងៃទី3បងប្អូនយើងបាទខ្ញុំបាទនឹងធ្វើការផ្ដិតយករូបភាពចែកជូនបងប្អូនបានទស្សនាកម្សាន្តនៅក្នុង Channel YouTube សំខាន់មើលបាល់ផ្ទះទាំងអស់គ្នាបាទគេថាឥឡូវមកមើលបងប្អូនយើងបាទរូបណាអូយតបតាយ៉ាងស្រស់ស្អាតហើយរូបភាពនីមួយបាទមានភាពបច្ចនាម៉ូដយ៉ាងស្អាតពណ៌ផ្សេងគ្នាតែម្ដងហើយបងប្អូនជាប្រកកំពុងតែធ្វើការផ្ដិតយករូបភាពបដាហើយបាទនេះជារូបនាគបាញ់ទឹកគេថាតបតែងភ្លើងពិសេសផ្ដោតការយកចិត្តទុកដាក់ចំណាប់អារម្មណ៍បាទគឺ
ตกแต่งเพลิงโมดสระอาดมันเต้นน้อยในการเราตามมันดาเราเซ็งๆก็จะดองไทยจิบแซ่อะไรนี่บางคนเยอะว่าไปดับบางคนเกี่ยวกับรอดไปดับเป็นนิยมมันเต้นน้อยสำหรับอะไรนี่ที่เขาเราจะนาหมดเริ่มจากข้ออาตุกการดูดักไปยอมาเลยดาวเชยอย่างซอฟอาร์ที่เราเป็นเพียรระบายระบายมันเต้นอะไรนี่บางคนเยอะว่าผมเพลงมาเจอรูมทอดแกนาต้องออกเนี่ยพร้อมว่าไงโจชนำไฟไงตีมุ้ยไงตีปีไงตีใบกันโดยเจียดไงสงกรานต์ของได้สำหรับรัฐบาลขาดบัตรตะบองว่าบานเตรียมรีบจอมอย่างจะจัดตกดักแต่รองให้บางคนเยอะว่าผมเพลงจุดเนี่ยนะไงบนโจชนำไฟของได้ทางมุกนี้ให้บางคนนะเดี๋ยวน้องบอกเล่นกลมซานว่ากลมเพลงโดยจังหวัดถึงเรียกคือบางคนเป็นมาจากออกนี้ให้กลมเพลงชุดกาออเดอร์เตสนาสันทาเกียเตรียมมุนให้กลมหอยดอกไงจำมาโรเกาะสนามนั้นคือเป็นไงแต่ร้องให้บางคนเยอะว่าที่กัวที่ดาบัตรบอลชามปีปอนหมอกไทยปรามนี่ไล่ในเป็นเต้นไหนทอกเนี่ยได้ไงปีชนามมุนว่าที่ดาจีบเซ่บางคนเกี่ยวกับรอดผมพวงแต่เตรียมพองได้สำหรับไงคำมุกนี้ที่จะเตรียมโจรูมออกอย่างก็เกิดกับเพลงแต่ร้องให้สำหรับบัตรบอลเยอะว่าไปชนะบางคนคอมเพล็กนะเตรียมจูบเนี่ยวิดีโอกลอยๆสำหรับจังหวัดต่างๆหนึ่งเพื่อการตัดยูรูปเพียบเซ็งใจรุ่มเล่จูบบางคนบันเทศนาต่างๆไอ้บรรดาบันเจ้าเทศนาต่างๆให้คอมเพล็กโจรูมตัดไฟล์ในยูทูบหรือก็เพื่อการไลฟ์แชร์ฟ้องต่อไปจูบเนี่ยวิดีโอกลอยๆของได้สำหรับไปนี้จังหวัดละทุกท่านส้มเอาคนบางคนไปยิมมัดเจ็บอ๋อแต่บ้านจะนายเป็นเรียนมีน้ำลายโจเทศนาทั้งชนะก็บอกจังหวัดละทุกท่านสมมติคนที่เรียนที่วิดีโอกล่าว